បាទបងតែច្រាមតែមកចាំថតមួយអេនរ៉ុនបាទមកតែច្រើនតែមកមើលបដាអាប៉ុសៀងស៊ីងនេះថ្ងៃទី18កក្កដា2023បាទអេនរ៉ុនក៏ឈ្នះកីឡាករឡាវមិញ